យើងធ្លាប់ស្គាល់ចំនួនគុតប្រភេទរ៉ាឌីកាល់ថ្ងៃនេះយើងរៀនចំនួនកំ plex តើវាជាចំនួនអ្វីទៅឥឡូវយើងមើលសមីការនេះសមីការ x ការ៉េបូក1ស្មើនឹង0ចង់ដឹងថាឫសចង់ដឹងថា x យកតម្លៃណាដើម្បីចំនួនចូលទៅអង្គទី1ស្មើអង្គទី2សមីការនឹងមានឫសនៅពេលណាបើយើងឲ្យ x វិជ្ជមានវិជ្ជមានបូក1មិនអាចស្មើនឹង0ទេអញ្ចឹងអត់មានឫសទេ x វិជ្ជមានមិនអាចជាឫសនៃសមីការទេបើយើងឲ្យ x អវិជ្ជមានអវិជ្ជមានការ៉េវាគឺវិជ្ជមានវិជ្ជមានបូក1នៅតែធំជាង0អញ្ចឹងមិនអាចស្មើទេកាលណាមិនអាចស្មើគ្មានឫសទេបើឲ្យ x ស្មើនឹង0កាលណា x ស្មើនឹង0 0បូក1នៅតែ1 1មិនអាចស្មើនឹង0ទេអញ្ចឹងសមីការអត់មានឫសទេសមីការនឹងគ្មានឫសទេប៉ុន្តែដើម្បីឲ្យសមីការមានឫសតើគេត្រូវធ្វើយ៉ាងដូចម្តេចគេត្រូវធ្វើយ៉ាងគេសន្មត x ការ៉េស្មើនឹង -1 x ការ៉េស្មើនឹង -1 អញ្ចឹងគេថាសមីការនឹងមានឫសលូត្រាដែលគេសន្មត e ការ៉េណែ e ការ៉េស្មើនឹង -1 បើ e ការ៉េស្មើនឹង -1 ទើបគេមានគេបានឯងគេបាន x ការ៉េស្មើនឹង e ការ៉េនឹងគេបាន x ស្មើនឹង e x ស្មើនឹង -1 ឃើញទេសមីការនឹងតាមពិតសមីការនេះតាមពុតសមីការនេះសមីការនេះសមីការតាមពុតសមីការអត់មានឫសទេសមីការនេះទោះ x យកវិជ្ជមានក្តីអវិជ្ជមានក្តី0ក្តីសមីការនេះគ្មានឫសទេដើម្បីឲ្យវាមានឫសតរគេសន្មតថា e គេបង្កើតចំនួន e e ការ៉េស្មើ -1 ពេលនោះសមីការមានឫសគឺ x ស្មើនឹង e x ស្មើនឹង -e ស្អីទៅ e e អត់មានទេអត់ណីទេគឺe ការ៉េស្មើនឹង -1 ណា e ការ៉េស្មើ -1 នេះគឺគេសមត្ថសន្មតចឹងអញ្ចឹងបើគេសន្មត e ការ៉េស្មើ -1 ទើបសមីការនេះមានឫសអញ្ចឹងយើងដឹងហើយថាសមីការ degree ទី2សមីការ degree ទី2មានឫសឬគ្មានអាស្រ័យលើ delta អាស្រ័យ delta បើ delta អវិជ្ជមានបើ delta អវិជ្ជមានសមីការនេះគ្មានឫសទេឥឡូវយើងមើល delta delta ស្មើនឹងអី b ការ៉េ1ដក 4ac ដក 4ac ដក4ស្មើដក3កាលណា delta អវិជ្ជមានគ្មានឫសទេសមីការគ្មានឫសទេសមីការនឹងអត់មានចម្លើយទេប៉ុន្តែបើគេសន្មតគេបង្កើត e ការ៉េស្មើដក1នោះសមីការនឹងមានឫសនោះសមីការនឹងមានឫសឫសវាចឹងដូចម្តេចឫសវាគឺដកអីដក b បូកឫស delta ណាឫស deltaអញ្ចឹងយើងញែកទៅឃើញថារឹសរបស់វាមានអីមានដកកន្លះបូកឬ3លើ2មាន e មានជាប់ e មានជាប់ e នឹងស្អីទៅ e e នឹងគឺ e ការ៉េស្មើដក1អញ្ចឹងសមីការនឹងមានរឹសតែរឹសរបស់វាគឺជាប់ e ហោះមើលមួយទៀតមិញយើងដក b បូក delta ឥឡូវដក b ដក delta ចាយ2យើងញែកទៅដកកន្លះញែកទៅឃើញអញ្ចឹងអញ្ចឹងនេះជាចម្លើយដែរចម្លើយនេះជាប់ e ទៀតអញ្ចឹងសមីការ degree ទី2 delta អវិជ្ជមានមានឫសតែឫសវាជាប់អីជាប់ e ឫសវាជាប់ e ឫសវាជាប់ e មានន័យថាអ្នកចំនួនហ្នឹងចម្លើយហ្នឹងគេហៅឲ្យគេហៅចំនួន complex ស្អីទៅហៅចំនួន complex ចំនួន complex មានតម្រងអីមានតម្រងអីមានតម្រងដូចតទៅណែ
ចំនួន complex គឺជាចំនួនមើលដែល z ស្មើនឹង a បូក e b a ជាចំនួនប៉ិត a ជាចំនួនវាអាចចំនួនគុតប្រភាក radical អីហ៎ហើយ b ក៏ចឹងដែរ b ចឹងប៉ុន្តែវាជាប់ e អញ្ចឹង z ស្មើនឹង a បូក e b នេះជាចំនួន complex គេថាមានចំនួន complex គេតែងចង់ដឹងថា a ស្មើប៉ុន្មាន b ស្មើប៉ុន្មានឥឡូវជាមើលចំនួន complex មួយនេះចំនួននេះគឺចំនួន complex ឥឡូវ a ស្មើប៉ុន្មាន a ស្មើនឹង2 b ស្មើនឹង3កាលណាមានចំនួន complex គេតោងតែសួរ a ស្មើប៉ុន្មាន a b ជាប់ e នឹងស្មើប៉ុន្មាននេះចំនួន complex ឥឡូវគេមើលមួយទៀតចំនួននេះណែ a អត់មានទេបាត់តួ a អញ្ចឹង a ស្មើនឹង0 b នឹងជាប់ e គឺ12មើលមួយទៀតមើលមួយទៀតចំនួនដែលជាប់ e អត់មានទេអញ្ចឹងគេថាa ស្មើនឹង5 b ស្មើនឹង0នេះជាចំនួន complex គេថាមានចំនួន complex គេតោងតែចង់ដឹង a ស្មើប្រមាណ b ស្មើប្រមាណឥឡូវយើងមើលចំនួន complex នេះចំនួន complex 2នេះចំនួន complex 2នេះនេះចំនួន complex សិត1ចំនួន complex សិត2បូកចូលគ្នាបានទេបូកបានក្រោយយើងបូកទៅ e នឹង e នេះស៊ីសង1ຕົកដដែល e នឹង e ស៊ីសង 2eពេលនោះយើងដឹងថាចំនួន complex នេះ a ស្មើប៉ុន្មាន a ស្មើនឹង1 b ស្មើនឹង2មិញយើងធ្វើផលបូកឥឡូវយើងធ្វើផលដកអាធ្វើផលគុណផលគុណ e គុណ e គុណនឹង1គឺ e e គុណនឹង e e ការ៉េ e ការ៉េដក1អញ្ចឹងលទ្ធផលយើងឃើញចេះគេ e e គុណនឹង1 e e គុណនឹង e ដក1អញ្ចឹងយើងញែកឲ្យឃើញថា a ស្មើនឹងដក1 b ស្មើនឹង1 complex 2គុណចូលគ្នានៅតែជាចំនួន complexដដែលឥឡូវយើងចែកមើលយ៉ាងម៉េចពេលដែលយើងចែកពេលដែលយើងចែកនេះ e e នេះ z z 1នេះ e z 2នេះ1 + e បើយើងទុកអញ្ចឹងយើងអាចដឹងថា a ស្មើប្រមាណ b ស្មើប្រមាណនេះបើយើងទុកអញ្ចឹងយើងញែកមិនដាច់ទេដល់បើញែកដាច់គេគុណកន្សោមឆ្លាស់1 + e កន្សោមឆ្លាស់1ដល់ e ក៏ថាយើងគុណកន្សោមឆ្លាស់យើងឃើញយ៉ាងម៉េចយើងឃើញអ្នក e គុណនឹង1 e 1 e គុណនឹង e វាទៅជា e ការ៉េដក1គុណនឹងដកវាបូកអញ្ចឹងអានេះ1គុណនឹង1 1គុណនឹង1វាអានេះវា a បូក b a ដក b a ការ៉េគឺ1គុណនឹង1គឺ1 1គុណនឹង1គឺ1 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 a ការ៉េណែដក e ការ៉េដក e ការ៉េ e ការ៉េដក1ដក e ការ៉េវាទៅបូកបូក1ដក e ការ៉េវាទៅបូក1បូក1បូក1ស្មើប៉ុន្មានបូក1បូក1ស្មើនឹង2បូក1បូក1ស្មើនឹង2អញ្ចឹងខាងក្រោមនឹង2យើងញែកដាច់ទៅឃើញចេះអញ្ចឹង complex 2គុណចូលអាចែកទៅវាឃើញជាចំនួន complex ប៉ណ្ណា a ស្មើកន្លះ b ស្មើនឹងកន្លះអញ្ចឹងចំនួន complex កាលណាជិះមានចំនួន complex 2គេបូកចូលគ្នានៅតែចំនួន complex នៅតែជាចំនួន complex បើកាលណាគេគុណចូលគ្នាគេគុណចូលគ្នានៅតែចំនួន complex ដែរនេះបូកចូលគ្នាចំនួន complex ដែរគុណចូលគ្នាគុណចូលគ្នាចំនួន complex ដែរចែកក៏ដោយនៅតែចំនួន complex ដែរឃើញទេនៅចំនួន complex ដែរនេះជាចំនួន complex